ថ្ងៃនេះមុខម្ហូបងាយមកបង្ហាញបងប្អូនទៀតហើយព្រោះថាមុខម្ហូបនេះងាយស្រួលធ្វើខ្លាំងមែនតែនហើយបើថារសជាតិវិញគឺឆ្ងាញ់តែម្ដងហើយធ្វើលឿនមែនតែនបងប្អូនថ្ងៃនេះខ្ញុំធ្វើស្ពៃតឿជាមួយនឹងត្រីសូម៉ង់ឬក៏បងប្អូនទាំងអស់គ្នាអាចធ្វើជាមួយនឹងត្រីអ្វីផ្សេងក៏បានដែរមិនត្រឹមតែត្រីសូម៉ង់ទេត្រីអ្វីក៏យើងធ្វើបានមិនថាត្រីក្រហមត្រីអីទេធ្វើទៅដឹងតែឆ្ងាញ់ហ្មងនិយាយទៅគ្រឿងផ្សំតិចតួចអត់មានអីច្រើនទេបងប្អូនប៉ុន្តែរសជាតិវិញគឺឆ្ងាញ់តែម្ដងមិនត្រឹមតែឆ្ងាញ់ទេបើថាពណ៌វិញឡើងស្រស់ស្អាតតែម្ដងចាអញ្ចឹងកុំឲ្យរងចាំយូរមកទស្សនាពីវិធីធ្វើទាំងអស់គ្នាទៅផ្សារថ្ងៃមុនឃើញស្ពៃតឿនេះតូចបងប្អូនរាល់ដងឃើញធំខ្លាំងមែនតែនតែលើកហ្នឹងឃើញតូចអញ្ចឹងទៅគឺថាសំណាងខ្លាំងណាស់បានទិញបានតូចអញ្ចឹងណាស្ពៃតឿមុននឹងយើងយកទៅធ្វើម្ហូបយើងលាងសម្អាត 4-5 ទឹកឲ្យបានស្អាតល្អសិនទៅបងប្អូនព្រោះថានៅក្នុងស្ទាប់ស្ពៃនោះមានដីមានអីដល់ខាងក្នុងបងប្អូនអញ្ចឹងត្រូវលាងសម្អាតឲ្យបានស្អាតតែម្ដងហើយយើងដាក់ដាំទឹកហើយទឹកនេះខ្ញុំដាក់ប្រេងឆាបន្តិចនៅក្នុងនឹងដើម្បីពេលស្រស់ទៅឲ្យស្ពៃយើងមានពណ៌កាន់តែស្រស់ស្អាតបងប្អូនហើយស្រស់នឹងអត់យូរប្រហែលជាមួយនាទីអីគឺខ្ញុំស្រង់ចេញហើយបងប្អូនស្រង់ចេញចង់ដាក់ក្នុងទឹកកកក៏បានឬក៏អត់ក៏បានដែរបើខ្ញុំវិញស្រង់ដាក់កញ្ច្រែងធម្មតាស្រស់ទឹកបងប្អូនខ្ញុំអត់បានដាក់ក្នុងទឹកកកអីទេព្រោះថាធ្វើម្ហូបនេះរៀងបញ្ញាបញ្ញាលអញ្ចឹងទៅអត់បានត្រៀមទឹកកកត្រៀមអីទេចាគឺដាក់កញ្ច្រែងឲ្យស្រស់ទឹកអញ្ចឹងតែម្ដងចាឥឡូវយើងមកលាយគ្រឿងផ្សំសម្រាប់ឆាហើយគ្រឿងផ្សំគឺមានទឹកត្រីជាមួយនឹងប្រេងខ្យងដាក់មកមុខបន្តិចអញ្ចឹងទៅព្រោះថាស្ពៃខ្ញុំបន្តិចដែរហើយលាយជាមួយនឹងទឹកហ្នឹង3ស្លាបព្រាបាយបងប្អូនចាបន្តមកទៀតគឺមានជាមួយនឹងម្រេចហើយនឹងប៊ីចេងបន្តិចផងដែរខ្ញុំអត់បានដាក់ស្ករឲ្យបងប្អូនចូលចិត្តដាក់ស្ករតាមការចូលចិត្តទៅតែលើកនេះខ្ញុំអត់ដាក់ទេហើយខ្ញុំលាយជាមួយនឹងម្សៅពោតនោះបន្តិចផងដែរបងប្អូនដោយសារតែខ្ញុំឆាបែបហ្នឹងគឺខ្ញុំចង់បានទឹករៀងខាប់តិចទៅឆ្ងាញ់ឥឡូវយើងមកធ្វើការប្រឡាក់ត្រីហើយត្រីនេះវិញខ្ញុំដាក់អំបិលរោយតិចទេបងប្អូនចាបន្តមកមានប៊ីចេងបន្តិចផងដែរហើយនឹងម្រេចចាមិនបាច់ដាក់គ្រឿងផ្សំអីប្រៃអីទេព្រោះថាយើងលាយទឹកសូសមិនរៀងប្រៃប៉ុន្តែខ្ញុំអត់ដាក់អំបិលទេនៅក្នុងទឹកសូសហ្នឹងបងប្អូនប្រឡាក់ត្រីយើងរួចរាល់ហើយយើងដាក់ត្រីយើងចៀនតែម្ដងហើយយើងចៀនរហូតដល់ក្រហមអញ្ចឹងទៅទាំងសងខាងបងប្អូនចាព្រោះថាត្រីនេះចៀនតែមួយផ្លែតគឺឆ្អិនហើយបងប្អូនចាសាច់ត្រីនឹងគឺឆ្ងាញ់ខ្លាំងមែនតើខ្ញុំចូលចិត្តណាស់យើងមើលត្រីនឹងក្រហមមកខាងហើយយើងប្រែមកខាងទៀតមកយើងដាក់ឲ្យក្រហមដូចគ្នាទៅគឺយើងអាចលើកបានហើយបងប្អូនចាចៀនតែមួយផ្លែតគឺឆ្អិនតែម្ដងចាពេលដែលត្រីយើងឆ្អិនហើយយើងចាប់ផ្ដើមដាក់ឆាវិញម្ដងបងប្អូនចាយើងដាក់ខ្ទះដដែលនឹងលាងឲ្យតែស្អាតទៅបងប្អូនយើងដាក់ប្រេងឆាឬក៏ប្រេងអូលីវតិចមកដាក់ខ្ទឹមអំប៉ងឲ្យឡើងឈ្ងុយតិចចាខ្ទឹមសក៏បានខ្ទឹមបារាំងក៏បានដែរហើយយើងចាក់ទឹកសូសយើងហ្នឹងពេលដែលឆាខ្ទឹមក្រហមឈ្ងុយហើយយើងចាក់ទឹកសូសយើងចូលទៅឆាទឹកសូសយើងតិចហើយយើងដាក់ស្ពៃយើងចូលតែម្ដងយើងដាក់ហើយយើងអត់ឆាយូរទេបងប្អូនត្រឡប់ចុះត្រឡប់ឡើងប្រហែលត្រឡប់ចឹងទៅណាចាបន្តមកទៀតហ្នឹងគឺយើងអាចស្រង់បានដូចគ្នាដែរព្រោះថាយើងមិនបាច់ឆាយូរទេព្រោះថាយើងស្រស់ស្ពៃយើងមិញហ្នឹងរៀងឆ្អិនខ្លះហើយបងប្អូនប៉ុន្តែមុននឹងយើងស្រង់ចេញយើងត្រូវភ្លក់មើលសិនរសជាតិដែលបងប្អូនចូលចិត្តបែបណាបងប្អូនអាចថែមថយគ្រឿងតាមការចូលចិត្តថាប៉ុណ្ណឹងខ្ញុំអត់ដាក់អំបិលទេដោយសារតែប្រេងខ្យងទឹកត្រីអីហ្នឹងគឺរសជាតិរៀងប្រៃហើយចាប្រៃឡែមប៉ុណ្ណឹងគឺបានហើយបងប្អូនឥឡូវយើងស្រង់ដាក់ចានទៅចាតម្រៀបឬក៏យ៉ាងម៉េចហ្នឹងដាក់តាមការចូលចិត្តទៅបងប្អូនព្រោះថាខ្ញុំរៀបឲ្យបានស្រស់ស្អាតតិចចឹងណាព្រោះថាខ្ញុំថតជាវីដេអូបង្ហាញជូនបងប្អូនអញ្ចឹងត្រូវរៀបម្ហូបហ្នឹងឲ្យស្រស់ស្អាតតិចតួចចឹងទៅហើយទឹកដែលនៅសល់ហ្នឹងគឺយើងយកមកចាក់ពីលើត្រីជាមួយលើស្ពៃយើងហ្នឹងទៅបងប្អូនចាទឹកឆាយើងឆាមិញហ្នឹងណាហើយយើងថែមជាមួយនឹងខ្ទឹមបំពងតិចទៅរសជាតិឆ្ងាញ់ហើយសម្រស់វិញក៏កាន់តែស្រស់ស្អាតដែរហើយបបរវិញគឺថាស្អាតតែម្ដងបងប្អូនមើលហើយគួរចង់ញ៉ាំហើយបើថាក្លិនវិញគឺឈ្ងុយឆ្ងាញ់ណាស់ហើយកូនបើខ្ញុំគឺថាចូលចិត្តមែនតែនប្រភេទត្រីបែបនេះព្រោះថាគាត់ចូលចិត្តសាច់ត្រីបងប្អូនហើយធ្វើបែបនេះបន្លែក៏គាត់ញ៉ាំបានចាត្រីក៏គាត់ញ៉ាំបានដែរចាអញ្ចឹងវិធីធ្វើគឺមានតែប៉ុណ្្នឹងទេហើយបើបងប្អូនចូលចិត្តកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាអរគុណ